សួស្តីបងប្អូនអោកគ្នាជាទីស្វាគមន៍ឥឡូវបានវេលាមួយជួបគ្នាថ្មីម្ដងទៀតនៅក្នុងវីដេអូស្ដីពីប្រវត្តិសាស្ត្រនៅតំបន់អាស៊ីគ្នេក្នុងសម័យសង្គ្រាមតិចទៀតមេរៀនទី1គឺតកតងជាមួយនឹងបម្រែបំរួលសង្គមអាស៊ីគ្នេក្រោយសង្គ្រាមលោកលើកទី2យ៉ាងមិនដែលបងប្អូនសុខភាពថែទាំសុខភាពសុខភាពអនាម័យទាំងមូលដ្ឋានជាពិសេសគឺ កន្លែងដែលប្អូនសម្រាប់និងកន្លែងដែលប្អូនរៀនសូត្រណាអូនណាបាទធ្វើម៉េចឲ្យមានបតិឋានល្អនោះអនាគតបវររុងរឿងដោយសារយើងមានសុខភាពល្អមុននឹងចាប់ដើមនៅមេរៀនថ្មីនៅភីបបន្តសូមអូនលើកកិច្ចការផ្ទះឡើងដែលខ្ញុំបានដាក់ជូននៅក្នុងវីដេអូមុនក្នុងមេរៀនមុននៃវគ្គមុនបាទតោះយើងទៅការផ្ទៀងបន្តទៅលើចំឡាយបាទ ដែលទៅលើចំឡាយចំពោះគេកាផ្ទះបាទអញ្ចឹងចំពោះគេកាផ្ទះតែខ្ញុំបាទដាក់ជូនសួរថាតើប្រទេសនៅអាស៊ីអាគ្នេយ៍ណាខ្លះដែលរងនៅផលប៉ះពាល់ឬរងអតិពលយ៉ាងខ្លាំងពីសង្គ្រាមត្រចះបាទពីសង្គ្រាមត្រចះបងគិតមើលថាតើនៅណាខ្លះបងសាកគិតមើលសាកទាយសាកមើលឬក៏បងរកឃើញទេ បតីណអាស៊ីគ្នាកាលមុនមាន10ប្រទេសបច្ចុប្បន្នអាស៊ីគ្នាមាន11ប្រទេសតែសមាជិកអាស៊ានមានតែ10ប្រទេសទេបាទអញ្ចឹងទី1ឃើញថាអ្នករងផលប៉ះពាល់គឺប្រទេសកម្ពុជាហើយខ្ញុំនឹងបកស្រាយអំពីផលប៉ះពាល់មួយចំនួននៃអត្តពលក្រៀមជែកនៅក្នុងម៉ោងនេះពេលបន្តិចទៀតនេះបាទមួយទៀតដែរប្រទេសវៀតណាម ណាប្រទេសវៀតណាមនិងបកស្រាយនៅក្នុងមេរៀនទី2អំពីវៀតណាមប្រទេសឡាវបាទប្រទេសឡាវនឹងបកស្រាយនៅពេលបន្តិចទៀតនេះដែរអូប្រទេសឥណ្ឌូនេស៊ីប្រទេសឥណ្ឌូនេស៊ីប៉ះពាល់ខ្លះណាប៉ះពាល់ត្រង់ថាគឺការបង្រ្កាបយ៉ាងឃោឃៅនៅឆ្នាំ1965ទៅលើជនកុម្មុយនីសចំនួនប្រមាណ500000នាក់អូប្រាំ50000នាក់ណាបាទ នេះគឺជាប្រទេសដែលប៉ះពាល់តែប៉ះពាល់ធ្ងន់ធ្ងរជាងគេគឺប្រជាជាតិនៅអិនឌូចិនអូខេបាទតោះឥឡូវខ្ញុំតទៅមួយទៀតគឺសូមរំលឹកនៅអវ័យដែលយើងរៀនកាលពីម្ងមុននៅក្នុងខ្សែវីដេអូមុនសុខថាតើចំណားតស៊ូរបស់ជាតិដោយអាវុធឬដោយហិង្សាហ្នឹង តើបាទតើចរណានាខ្លះដែលតស៊ូរំដោះជាតិដោយប្រើអាវុធឬដោយហិង្សាណាចរណានាខ្លះបាទនេះយើងនិយាយអំពីក្របខ័ណ្ឌនៅក្នុងតំបន់លូជិនអញ្ចឹងទី1ចរណាខ្មែរអសេរ័យដែលដឹកនាំដោយលោកសើងុកមិញហើយខ្ញុំបានជូនបញ្ហានេះកាលគម្រៀនទី1រួចហើយណាបាទទី2ចរណាវៀតមិញដែលដឹកនាំដោយលោកហូជីមិញណាដឹកនាំដោយលោកហូជីមិញបាទ ទី3ចរណារខ្មែរអេសរៈយើងនិយាយឲ្យចាំគឺតកតងនឹងប្រជាជាតិនៅឥណ្ឌូចិននេះប្រជាជាតិឥណ្ឌូចិនចរណារឆ្លៅអេសរៈ viet minh និងខ្មែរអេសរៈគឺស្ថិតនៅក្នុងប្រជាជាតិឥណ្ឌូចិនដែលស្ថិតក្រោមអាណាព្យាបាលបារាំងបាទឥឡូវខ្ញុំសូមផ្សួរជាសំណួរដើម្បីភ្ជាប់មេរៀនទៅខាងមកក្រោយឬក៏សំដៅទៅទៅនាទីក្រោយតិចតិចនេះបាទ សិលវថានៅតាមក្នុងនគរនាក់ការក្រមវិជ្ជានេះដែលយើងកត់ពី1947ដល់ឆ្នាំ1991នេះប្រជាជាតិនៅអាស៊ីអាគ្នេជួបប្រទេសនៅភាពវឹកវរឬក៏យើងប្រាប់ពាក្យថានៅបញ្ហាអវ័យខ្លះបាទជួបបញ្ហាអវ័យខ្លះជាងដើម្បីជ្រាបច្បាស់ដើម្បីដឹងច្បាស់អំពីបញ្ហានេះសូមប្អូនជាយាមតាមដាននៅយោចិត្តទុកដាក់ ញយកក្នុងបកត្រៃនៅពេលមិនដូចទីនេះបាទណាបាទតែមុននឹងចាប់ដើមហ្នឹងថ្មីយើងមកចាស់សិនក្នុងខ្សែវីដេអូមុនក្នុងវគ្គមុនខ្ញុំនិយាយអំពីការតស៊ូដើម្បីទាមទារឯក្រីកតែក្នុងវគ្គនេះក្នុងមេរៀនដដែលទេគឺការប្រែប្រួលសង្គមអាស៊ីឲ្យគ្នាបាទនៅក្រៅសង្គមលោកទី2តែនិយាយអំពីភាពវឹកវរនៃបੰដាប្រទេស នៅអ <Elliot> so <Dartmouth> so ាស yes. ៊ីានេះក្នុងដំណាក់កាលសង្គ្រាមត្រជាមានន័យថាប្រទេសនានាទីនេះជួបភាពវឹកវរឲ្យខ្លះជួបនៅបញ្ហាអីឲ្យខ្លះបាទដោយឈទៅលើសាភ័យគោលរបស់ក្នុងអប់រំយុវជននិងកីឡាដដដែលនិងធ្វើការផ្សាយជ្រាបបន្តថែណាផ្សាយជ្រាបបន្តតាមដើម្បីបំពេញកិច្ចឬក៏បំពេញនៃឲ្យបានគ្រប់គ្រាន់បាទហើយអ្វីដែលខ្ញុំរំភើបຕົកគឺ យើងនឹងបញ្ចូលប្អូនឲ្យយកលិបញ្ហាដែលកើតឡើងនៅអាស៊ីនេះណាក្រៅពីបានឯកគ្រៀងសង្ឃឹមថានឹងធ្វើការវិភាគអំពីសង្គ្រាមជិះអធិពលនៃសង្គ្រាមជិះចម្ពោះវិជាជីវៈនៅអាស៊ីនេះនឹងឲ្យធ្វើការសន្ទនាធានរួមអំពីចំហរបស់ប្រជាជាតិអាស៊ីក្រេក្នុងបន្ទុសង្គ្រាមជិះ បាននេះថាក្នុងទូងក្រមចាក់ប្រជាជាតិអាស៊ីគ្នាប្រទេសទាំងអស់នៅអាស៊ីគ្នាមានចំណោបបែបណាជាពិសេសចំណោបផ្នែកនយោបាយនិងសេដ្ឋកិច្ចបាទតោះយើងចាប់បណ្ដាំតែម្ដងបាទចាប់បណ្ដាំម្ដងគឺតកតោជាមួយនឹងភាពលេខ2ភាពពុកពវនៃបណ្ដាប្រជាជាតិនៅអាស៊ីគ្នានៅស្វាយក្រមចាក់ចាខ្ញុំតាំងជាសនួរតែម្ដងសនួរគឺថាជោបង្ហាញពីឋានៈភាព ប្រទេសនៅអាស៊ីអគ្នេយ៍ក្នុងដំណាក់ការសង្គ្រាមត្រជាក់បាន ait ថាក្នុងចន្លោះឆ្នាំ1947ទៅឆ្នាំ1991អញ្ចឹងអ្វីដែលធ្ងន់ធ្ងរជាងគេនៅអាស៊ីអគ្នេយ៍គឺដំបង់អិនឌូជិនដំបង់ឌូជិនវិលឡើងនៅសង្គ្រាម3លើកគេហៅថាសង្គ្រាមឌូជិនសង្គ្រាមឌូជិនលើកទី1ណាសង្គ្រាមឌូជិនលើកទី1 គឺពីឆ្នាំ1946ដល់ឆ្នាំ1154ជា ਸੰ ក្រាមក្នុងការរំដោះជាតិពីកណ្ដាប់ដៃបារាំងពីការវិនុមអាណានិគមឬអាណាព្យាបាលរបស់បារាំងបាទនេះទី1បន្ទាប់ទៀត ਸੰ ក្រាមឥណ្ឌូចិនលើកទី2គឺគិតពីទូសវ័តឆ្នាំ60ទូសវ័តឆ្នាំ1660ដល់1975គឺជា ਸੰ ក្រាម ប្រជាជននៅអាមេរិកាំងបាទដែលចាស់ចាស់ហៅថាអកាំងណាគឺអាមេរិកាំងនេះឯងសង្គ្រាមអ ንዱ ចិនលើកទី3ពីឆ្នាំ1979ទៅ1989គឺសង្គ្រាមនៅក្នុងប្រទេសកម្ពុជាបាទចុះហេតុអីចាប់ទុកថាអង្គ្រាមអ ንዱ ចិនដែរព្រោះសង្គ្រាមនេះមិនមែនមានការចូលរួមរវាងតាខ្មែរនិងខ្មែរទេមានការចូលរួមពីសំណាក់ប្រទេសនៅតំបន់អ ንዱ ចិនគឺកម្ពុជា ឡាវវៀតណាមដើម្បីកំតិចទៅលើណាគេកំតិចសម្ព័ន្ធត្រីភីកីតែឆ្នាំ84វៀតណាមដកតបចាញ់ជាងសង្គ្រាមនៅសតតែរាជខ្មែរនឹងខ្មែរជាងនឹងដូចចិនជួបសង្គ្រាមហើយនេះវាជាអធិពលនៃសង្គ្រាមតិចម៉េចជាអធិពលនៃសង្គ្រាមតិចឥឡូវនេះយើងនឹងចាប់ផ្ដើមមើលប្រទេសនីមួយៗឲ្យខ្ញុំលើប្រទេសនីមួយៗមកបរិយាយជូនបាទបរិយាយជូនប៉ុន្តែសូមយើងមិនបានកបខកបាយឲ្យបែកហូអូហូជាស្ទឹងទេណាបែកជាអូហូស្ទឹងទេ ដោយទី1ពពេលវេលាទី2ក្របខណ្ឌនៃមេរៀនរបស់យើងបាទទី1ឥឡូវយើងមើលទៅប្រទេសកម្ពុជាយើងណាប្រទេសកម្ពុជាប្អូនបានរៀនហើយនៅក្នុងមេរៀនប្រទេសកម្ពុជាតាំងពីសម័យអណាជាតិបារាំងរបបរដ្ឋកុំរៀងយមសាធារណរដ្ឋខ្មែរកម្ពុជាប្រជាไตរបបសាធារណរដ្ឋជាជនកម្ពុជារដ្ឋកម្ពុជាសម័យអុនតាក់និងរាជានិយមកម្ពុជាទី2យើងឃើញថាដោយសារអធិបតេយ្យធំក្រមជាតិធ្វើឲ្យមានអធិរាជនយោបាយនៅកម្ពុជា កម្ពុជាអនុវត្តយុបាយជាក្រតអត់បានចំទិដៅហើយអាចចំដៅមិនយងមិនចង់ចំទេប៉ុន្តែអតិពុរក្រៀមជាក់ធ្វើឲ្យយើងមិនចំទិដៅដែរម្ដងបាទហើយយើងឃើញថាអតិរិភយុបាយអនុពងក្រៀមជាក់បាននាំនៅនៅវេនីសកម្មយ៉ាងធន់ធ្ងរបំផុតចំពោះប្រទេសកម្ពុជាយើងឃើញខ្លះយើងឃើញថាដោយសារអីទីមួយតកតងការតម្លាក់ក្របបៃតរបស់អាធារដ្ឋអាមេរិកណា 1969 1973ទី2តើត້ອງអីបន្ទាប់វិញនោះក៏សង្គ្រាមស៊ីវិលក៏ដែរ1170 75ឃើញហ្នឹងសឹកសង្គ្រាមអូអីទៀតវិនេយសកម្មនៃរបបបល្ល័ង្កទុយស្ះ1975 1179 7មករាក្រុមដោះប្រជាពលរដ្ឋបានមែនប៉ុន្តែខ្មែរអាចបានសុកទេសង្គ្រាមនៅបន្តដែលកាត់ឡើងវិភាគី4នៅកម្ពុជា 1979 1991ទម្រមដល់កិច្ចព្រមព្រៀងក្រុងប៉ារីសបាទអញ្ចឹងយកឃើញថាដោយសារពូនក្រមជែកអត្ថិភាពយោបាយធ្វើឲ្យផ្លាស់ប្ដូររបបនយោបាយជាញឹកញាប់ហើយមានផ្លាស់ប្ដូររបបយោបាយពីមួយទៅមួយដែលល្អទេគឺពីណាពីអក្រក់ទៅអក្រក់ទៅទម្រមដល់មានកិច្ចព្រមព្រៀងក្រុងប៉ារីសទម្រង់ដល់ពេលមករាចាប់តាមញឹកឡើងវិញ កិច្ចព្រមព្រៀងកុងប៉ារីគឺជាស្ نو ជួមួយដែលបញ្ជាក់ថាខ្មែរចាប់ផ្ដើមត្រូវរើគ្នាវិញហើយតែគ្រាន់តែស្ نو ជួងដែលបន្លើឡើងបាទมันតួតបានជាស្ نو រូថាសង្គ្រាមចាប់ម្លាយទេគាត់មិនលឺថាចិត្តចប់បាទអញ្ចឹងដល់កិច្ចព្រមព្រៀងកុងប៉ារី1923ដុល្លារ1991បានយើងចប់យើងឃើញហើយនេះខ្ញុំបានបញ្ឆាយមុនហើយគឺលោកដិចសន ដែលបង្ហាញផែនទីតកតងកាត់តលាក់ក្របបែកនៅកម្ពុជាហើយនេះរូបនេះបងអូនក៏បានឃើញដែរណាអ្នកណាម៉ៅស៊ីងតុងបាទអ្នកណាគេនេះបាទនេះអ្នកណានេះអៀងសេរីនេះប៉ុលពតម៉ៅស៊ីងតុងជាមេដឹកនាំនៃប្រទេសចិនបាទប៉ុលពតអៀងសេរីជាមេដឹកនាំក្នុងរបបកម្ពុជាប្រជាធិបតេយ្យបាទអូជាក់បើលើយើងវិនិច្ឆ័យប្រទេសមួយទៀតគឺប្រទេសវៀតណាមអតិពលនៃសង្គ្រាមត្រជាក់ ចូលបញ្ចប់វៀតណាមបាន agreement ដែលបារាំងប្រគល់ឲ្យអេគ្រីឲ្យវៀតណាមតាមយិទ្ធសនសិទ្ធិក្រុងសៃណៃក៏ប៉ុន្តែរាជាពីជប៉ុនគេដាក់ធ្វើឲ្យវៀតណាមចែកជា2ណាវៀតណាមចែកជា2តាមខ្សែស្របទី17បើវៀតណាមចែកជា2វៀតណាមខាងជើងប្រកាន់របបនយោបាយកុម្មុយនីសវៀតណាមត្បូងប្រកាន់របបនយោបាយសេរីវៀតណាមជើងមានសូវៀតនិងចិនជាបង្ឯងវៀតណាមត្បូងមានសហរដ្ឋអាមេរិកជាបង្ឯងបើវៀតណាមចែកជា2ហើយ អរិពន្ធគមជាក៏ធ្វើឲ្យសង្គ្រាមនៅវៀតណាមកើតឡើងដែរដែលចាប់ផ្ដើមពីដើមទស្សវត្សឆ្នាំ1960ដល់ឆ្នាំ1975យើងឃើញហើយនេះបាទវៀតណាមវៀតណាមខាងជើងទ ung chi វៀតណាមជើងនេះវៀតណាមជើងនេះខ្សែស្រឡះទី17កន្លែងនេះបាទបាទនេះដែរនេះកម្ពុជាទេនេះវៀតណាមត្បូងចាំវៀតណាមចៃទី2ខាងនេះសេរីខាងនេះកុម្មុយនីបាទណាកុម្មុយនីសាធារណរដ្ឋប្រជាតីវៀតណាមនេះសាធារណរដ្ឋវៀតណាមឬក៏ឲ្យឈ្មោះរដ្ឋវៀតណាមឃើញទេ ហើយសង្គ្រាមបានកើតឡើងហើយឧបគំនូនេះគឺតាកតងនៅភ្លុយលំហូជីមិញអញ្ចឹងភ្លុយលំហូជីមិញពាក់ព័ន្ធឯខ្លះសង្គ្រាមវៀតណាមវាប៉ះពាល់ដល់វិជាជីវៈពីរទៀតដែលនៅជាប់ព្រំដែនរបស់ខ្លួនគឺកម្ពុជាហើយនិងនឹងឡាវនេះកម្ពុជាហើយនិងនឹងឡាវឃើញទេបាទនេះតាកតងវៀតណាមបាទទម្រាំចាប់សង្គ្រាមបន្ទំទីដាច់តាកតងឡាវនៅប្រទេសឡាវដោយសាកទៅក្នុងក្រមជាតិធ្វើឲ្យមានចំនួនផ្ទៃភ្នំ laug ban agreement ប៉ men, lá, đôi, lô, rồi, rõ, ba, ná, đi, ុន្តែ laug ដិតដាមដោយចំនួននយោបាយរ៉ាំរ៉ៃបាទរាជរដ្ឋាភិបាលនិងចំណាកគមនេះអព្ភទេតតំដែរតំចំនួនឬមួយដំណោះទៅអស់កើតឡើងវាតាកតងនឹងបញ្ហាមួយគឺបញ្ហាសង្គ្រាមនៅវៀតណាមណាចំនួនផ្ទៃក្នុងរបស់ឡាវវាតាកតងជាមួយនឹងបញ្ហាសង្គ្រាមនៅវៀតណាមចုံបញ្ចប់សាររដ្ឋអាមេរិកក៏បានទម្លាក់ក្របបាយយ៉ាងធ្ងន់ធ្ងរទៅលើទឹកដីនៃប្រទេសឡាវជាមួយលៀនតោ បាទរូបភាពនេះគឺជារូបភាពក្របបែកណានេះបាទក្របបែកណាសំបកក្របបែកដែលទម្លាក់ដោយយន្តហោះ B-52 បាទហើយវាជាប្រវត្តិឡើយយកមកធ្វើជាបគោទ្រងមន់ទ្រងទាតើបើទ្រងមន់បាទហើយឃើញទេនេះសំបកក្របបែកបាទនេះគឺជាក្របបែកបាទយកបងអូនមើលទៅឃើញហើយក្របបែកបាទហើយនេះក៏ជាក្របបែកដែរដែលត្រូវបានទម្លាក់ទៅលើទឹកដីនៃប្រទេសប្រទេសឡាវ បាទទីឡា okay ទុកវេទនីបានកើតឡើងបន្តុងដែរយើងឃើញមានអីទៀតប្រទេសថៃបាទឥឡូវមិនយើងនិយាយកម្ពុជាខ្លួនឯងយើងនិយាយមិត្តវៀតណាមនៅក្នុងក្បែរយើងយើងនិយាយមិត្តឡាវឥឡូវយើងចូលមិត្តថៃម្ដងតើមិត្តថៃមានអិយ្យកម្មប៉ុនបែបណាក្នុងបញ្ហាគ្រាមជិះនេះគេឃើញថៃគឺជាសម្ព័ន្ធមិត្តដែលចិត្តដិតបំផុតរបស់សហរដ្ឋអាមេរិកណាដែលមានឲ្យបានសម្ព័ន្ធមិត្តដែលមានភក្តីភាពហើយ ដើម្បីគិចឲ្យផុតពីសង្គ្រាមនៅនូជិននិងគិចឲ្យផុតពីការរីលរីដានៅក្នុងនូជិនថៃបានអនុញ្ញាតឬបានផ្ដល់មូលដ្ឋានធตอบឲ្យអាមេរិកប្រឆាំងការទម្លាក់ក្របបៃនៅលើទឹកដីនៃប្រទេសឡាវប្រទេសកម្ពុជានិងវៀតណាមចុះហេតុអីនេះខ្ញុំបានដាក់ថ្មមួយដាក់ថាសម្ព័ន្ធមឹកជាសម្ព័ន្ធមឹកនៃភៀតរបស់សហរដ្ឋអាមេរិកដែលបានផ្ដល់មូលដ្ឋានធตอบអាការឲ្យសហរដ្ឋអាមេរិកទូកការទម្លាក់ក្របបៃ បាទណែឃើញនេះតាកតឲ្យគាត់ធ្វើឲ្យដើម្បីបញ្ជៀសកំអល់សង្គ្រាមរីដាដល់គាត់តមូលដ្ឋានតបនេះណានេះបាទនេះឧតបៅអញ្ចឹងយើងឃើញថាកន្លែងនេះចុះចតហើយធ្វើការវិភាទៅលើកម្ពុជាធ្វើការវិភាទៅលើប្រទេសប្រទេស lain ប៉ុបទី lain នេះនៅកន្លែងនេះណាបាទមូលដ្ឋានតបនៅកោះមួយគេហៅថាកោះឧតបៅបាទនេះតាកតនឹងបញ្ហាថៃបាទ ជាប្រទេសដទៃទៀតឧទាហរណ៍ម៉ាឡេស៊ីបាសហរដ្ឋបរេនដូនេស៊ីប្រទេសដែលកើតជាវិដែនកោះ3នេះភជាយាមនេះភជាយាមបាទកិច្ចពីអធិពលគាមជិះណាចังหวัดទាំង3នេះរងផលប៉ះពាល់នឹងក្រាមជិះអត់ខ្លាំងដូចនៅឥណ្ឌូជិនទេណាអត់ខ្លាំងដូចនៅឥណ្ឌូជិនទេប្រទេសនីមួយមួយត្រូវអាចប្រទេសមួយភជាយាមទប់ស្កាត់ការរិះសាយចោលណាក្រុមនេះនៅក្នុងប្រទេសខ្លួន បាក់និយាយទៅស្កាត់យ៉ាងណាមកវិញបើនិយាយរីឥណ្ឌូនេស៊ីវិញគេឃើញមកឥណ្ឌូនេស៊ីមានការបង្រ្កាបចោលណាដល់ខូឃើញមួយបាទដល់ខូឃើញមួយក្នុងឆ្នាំ1965នេះ1965បង្រ្កាបចោលណានេះដែលសំឡាប់ទៅលើជនសង្ស័យដែលចោទទៅយុជនក្រុមនេះប្រមាណ5ខ្សែអ្នកបើប្រមាណ5ខ្សែអ្នកនឹងតើតោះឃើញភីបវឹកមកខាងឡើង main ការសំឡាប់មនុស្សម្នាក់គាត់ថា50000ណែតម្នាក់ពីរណែគាត់មានចាញ់ហាប់យកក៏ដែរពលមនុស្សបាទការសំឡាប់ជីវិតមនុស្សបាទចុះក្រោយពីនោះយើងមើលហ្វីលីពីនវិញហ្វីលីពីនទទួលទឹកក្រអាណានិគមអេស្ប៉ាញគាត់មកទទួលទឹកក្រអាណានិគមរបស់សហរដ្ឋអាមេរិកហើយនៅឆ្នាំ1946អាមេរិកប្រគល់ឯករាជ្យបានឯករាជ្យក៏ពិតមែនប៉ុន្តែយើងយកអ២បោះដាក់ភិបទឹកដៃតាមានអត់គេឃើញថាហ្វីលីពីនបានណែ អរញ្ញាតឲ្យថារំលឹករបស់មូលដ្ឋានតបទាំងតបជើងទឹកទាំងតបជើងអាកាសនៅលើទឹកដីហ្វីលីពីនជាពិសេសគឺនៅឆ្នោស៊ូប៊ីកនៅឆ្នេរស៊ូប៊ីកអញ្ចឹងឯងធ្វើឲ្យអ្នកជំនាញហ្វីលីពីនជាចំនួននិយាយថាហ្វីលីពីនបាត់បង់អធិបតេយ្យភាពរបស់របស់ខ្លួនបាត់បង់អធិបតេយ្យភាពរបស់ខ្លួនអញ្ចឹងឯងកលៃនឹងហើយតំ pon នឹងហើយទីនោះហើយគឺជាមូលដ្ឋានតបរបស់សហរដ្ឋអាមេរិកក្នុងការវាយប្រហារ តៃឡេបាជាជាតិនៅនូជិនអាមេរិកបានប្រើប្រាស់មូលដ្ឋានតបនេះដើម្បីវាបហានៅជាជាតិនូជិនបាទឃើញទេនឹងហ្វីលីពីនចៅចូលហ្វីលីពីនពេញជាតិរដ្ឋាភិបាលពេញជាតិມັນពេញជាតិទេពាជាប្រទេសអាចពេញជាតិទេប៉ុន្តែអធិពលចាំបាច់ត្រូវតែទទួលយកបាទឥឡូវយើងមើលភូមិវិញមើលភូមិភូមិបាទយើងសង្កេតថា ភូមិមេគឺដឹកនាំប្រទេសដោយប្រកាសយកចលនាមិនចូលបកសម្ព័ន្ធហើយគាត់មិនចូលបកសម្ព័ន្ធមិនចូលគប់រឿងទាំងអស់ហ្មងបាទហើយគាត់ដឹកនាំប្រទេសដោយអំណាចយោធានិយមមីដឹកនាំចលនាតស៊ូនៅភូមិមេគឺលោកអៃលោកអង្សានតែចុងចប់លោកអង្សានតែធ្វើម៉េចទៅកិទូឃិតអញ្ចឹងរដ្ឋបាលយោធាមួយបានកើតឡើងបាទហើយដឹកនាំប្រទេសបែបយោធានិយមដែលធ្វើឲ្យ មហាអំណាចក៏ដូចជាអង្គការរដ្ឋាជាតិដាក់ទណ្ឌកម្មទៅលើភូមិ។ជាផ្ស័យគឺទណ្ឌកម្មខាងសេដ្ឋកិច្ចហើយផ្ដាច់ទំនាក់ទំនងពីភូមិ។អញ្ចឹងភូមិក៏ផ្ដាច់ទំនាក់ទំនងជាមួយប្រទេសដទៃប្រទេសដីក៏ផ្ដាច់ទំនាក់ទំនងភូមិដែរ។អញ្ចឹងភូមិជាប្រទេសមួយដែលរងនៅទណ្ឌកម្មយ៉ាងខ្លាំង។បាទរួមមានការបច្ណោតបាទហើយដែលថារដ្ឋជនវិជាតៃនៅឯភូមិគឺលោកស َيْ អងសានស៊ូជី។ ប៉ុន្តែយើងគ нке ញថាតើមានអីកើតឡើងមានកើតឡើងទៀតនៅភូមិនេះបាទនេះភូមិនេះបាទបាទអញ្ចឹងខ្ញុំបកត្រាយថាមានអីកើតឡើងភូមិនេះហើយព្រឹត្តិការណ៍នោះអត់ទាន់ចប់ដល់បច្ចុប្បន្ននេះឯងបាទអូឥឡូវយើងបន្តមើលតអធិធិបតីជាក្រីរួមមកក្រៅពីអធិរធិបនយោអធិរធិបនយោបាយដោយសារសង្គ្រាមតជ្ជៈអពលសង្គ្រាមតជ្ជៈនៅអាស៊ីនេះគេឃើញថានៅអាស៊ីក្រីក៏មានវិបត្តិសង្គម បានកាត់ឡើងដែរដៃបាត់សង្គមកាត់ចេញពីអីណាវិប័តសង្គមកាត់ចេញពីទំនាស់សាសនាណាទំនាស់សាសនាកាត់ចេញពីទំនាស់នៃជំនឿជាតិទំនាស់សាសនាទំនាស់នៃជំនឿជាតិបានកាត់មានកាត់មានឡើងយើងលើកជាឧទាហរណ៍យើងលើកជាផតាងជាក់ស្ដែងនៅក្នុងពេលនោះគឺយើងឃើញថាណាឃើញថាឆ្នាំ1969 1969គឺក្រុមជាពលអ៊ីស្លាមក្រុមជាពលអ៊ីស្លាម បានបដិដិខ្លួននៅភាគខាងត្បូងនៃប្រទេសហ្វីលីពីននេះហើយចាប់ផ្ដើមធ្វើកម្មភាពទបប្រៃប្រឆាំងនឹងរដ្ឋាភិបាលហ្វីលីពីនឃើញទេអញ្ចឹងបញ្ហាកើតឡើងនៅក្នុងនៃប្រទេសហ្វីលីពីនយើងមើលឃើញថាអូបាន setopt តែមានចលនាកងទបប្រៃតន្ទឹងដែរក្រៅពីទេហ្វីលីពីនយើងឃើញនៅប្រទេសមីយ៉ាន់ម៉ាមានសង្គ្រាមរវាងជនជាតិការ៉ែនបាទនឹងរដ្ឋាភិបាលបានកាត់ឡើង ហើយនៅឆ្នាំ19នៅឆ្នាំ1949ហើយចំនួនពូជសាសន៍ចំនួនសាសនានៅតែកើតមានឡើងជាស្ដែងដោយជាបញ្ហាជនជាតិរ៉ូហ៊ីនយ៉ាណាណារ៉ូហ៊ីនយ៉ានៅប្រទេសហ្វីលីពីនដែលឃើញអង្គការសហវិជាការីសង្គមអង្គការអង្គមជីវលក្រីនំគ្នាតកោតទុះប្រទេសហ្វីលីពីនជាផ្ទេះតកោតទុះ ដែលលឺរដ្ឋាភិបាលរបស់លោកស្រីអង្សានស៊ូជីអង្សានស៊ូជីបាទដែលមានការកាប់សម្លាប់មានការបំដឹកចេញពីប្រភពឋានឃើញទេបាទដែលជួនជីតរស់រយ៉ាងដោយទុកដោយរងទុកវេទនានោះហើយវាជាអតិពលបាទនៃមាតុគមជាជាអតិពលនៃសង្គ្រាមជាតិហើយក៏ជាបញ្ហាជាសាសពូជសាសបញ្ហាសាសនាការប្រកាន់គ្នា បាទការប្រកាន់គ្នាការរើសអើងគ្នាបង្កើតបានជាសង្គ្រាមបាទបង្កើតបានជាសង្គ្រាមហើយបង្កើតបានជាចំលោះយ៉ាងរំរៃយ៉ាងរំរៃតែម្ដងអូខេបើចឹងនៅក្នុងមេរៀននេះខ្ញុំបកស្រាយប៉ុណ្ណឹងបកស្រាយប៉ុណ្ណឹងបាទដើម្បីទុកពេលមួយចំនួនឲ្យបងប្អូនចូលរួមឆ្លើយជាមួយខ្ញុំហើយបងប្អូនស្ដាប់អត់ទាន់ បងប្អូនអាចសើឬវីដេអូឡើងវិញហើយស្ដាប់ម្ដងទៀតណាស្ដាប់ម្ដងទៀតនឹងកត់ត្រានូវចំណុចសំខាន់ៗបាទនេះកត់ត្រានូវចំណុចសំខាន់ៗនឹងបងប្អូនអាចមើលទៅលើផ្ទាំងអេក្រង់ដែលតកតងជាមួយនឹងចម្លើយឬក៏អក្សរអត្ថន័យដែលខ្ញុំចសេនៅលើនេះហើយស្ដាប់បាទអញ្ចឹងមិនដែរសូមត្រៀមចូលរួមជាមួយខ្ញុំនឹងការឆ្លើយនៅសំណួរពហុជ្រើសរើសនៅពេលបន្តិចទៀតនេះបាទប៉ុន្មានវិនាទីនេះ បាទតោះអញ្ចឹងយើងចាប់ផ្ដើមតកតងនឹងជំនூពុខជ្រើរើដើម្បីពង្រឹងនៅអវ័យដែលយើងបានស្ដាប់តើយើងបានស្ដាប់ប្រមាណនាទីហ្នឹងគឺបានប្រមាណបាទបានប្រមាណតើតោះអូខ្ញុំបានងៃនេះស្ដាប់ហើយអូឆ្លើយបានអូខេហើយត្រូវតើដៃអបអោះសាតជូនខ្លួនឯងមួយជ័យយូបាទតោះអញ្ចឹងចាប់ផ្ដើមនៅសំនூពុខជ្រើរើទី1សំនូទី1សួរថា តើមហាអំណាចណាដែលបានទម្លាក់ក្របបែកលើប្រទេសនៅតំបន់អិនឌូជិនបាទចឹងសូមបងប្អូនឆ្លើយបាទណាចឹងកសាធិនារដ្ឋបារាំងខថាភីបសូវៀតកសាធិរដ្ឋអាមេរិកនិងខចិនប្រជានិដ្ឋចឹងក្នុងចំណោមមហាអំណាចទាំង4នេះតើមហាអំណាចមួយណាដែលបានទម្លាក់ក្របបែកនៅលើ ទឹកដីនៃប្រជាធិបតេយ្យអិនឌូជិនបងប្អូនកិតថាបរាំងអូខេដាក់បរាំងមកបងយកកិតថាសុវៀតដាក់សុវៀតមកខមកបើកិតថាកូសារដ្ឋអាមេរិកបើកិតថាចិនបងប្អូនដាក់ខមកណាតមួយណាខ្ញុំកិតថា100% ប្រកាសជាឆ្លើយបានត្រឹមត្រូវកុំឆ្លើយខនេះមិនឃើញគេ comment ណាសូមឆ្លើយខមួយមើលកុំឆ្លើយខមួយមួយឆ្លើយឲ្យត្រូវមួយមើលណាឲ្យត្រូវមួយមើលបាទតាត្រូវបានបណ្ណាអូខេក៏ខកខបាទចឹងអស់នីតិចឹងសូមប្អូនលើកចម្លើយឡើងចម្លើយដែលត្រឹមត្រូវគឺតសារដ្ឋអាមេរិកសារដ្ឋអាមេរិកជាចម្លើយដែលត្រឹមត្រូវបាទ ន <mí> ៅវៀតណាមមិនតិចទេនៅខ្មែរយើងសុំចេះជាង2លានតោនណាហើយយើងឃើញក៏បែកមិញបើវាស្លិះមកអត់ខ្ទុះទៅយើងក៏ស្រាប់ដែរវិញបាទណែអត់ខ្ទុះទៅយើងក៏ស្រាប់ដែរហើយនដៅក៏បែកធំៗអូនដូចស្រាស់ជាមួយអញ្ចឹងហើយចង់បានត្រាស់អាមេរិកក៏បែកទៅបានត្រាស់មួយហើយបាទត្រាស់មួយបាទណែហើយយើងស្ដាយដែរឡើងស្រាស់ដែរយើងនិយាយថានដៅក៏បែកនៅកម្ពុជាហ្នឹងលុបសឹងគ្រប់កន្លែងអស់ហើយ តែនៅឯប្រសាទសម្ពោធិគុកមានច្រើនកន្លែងដល់ជាង200កន្លែងណាតាមហ្គាយនៅទីនោះប្រាកដខ្ញុំបាទតោះតទៀតបាទសំណួរទី2សួរថាតើការសម្លាប់លើជនគុំនេះប្រមាណ5ម៉ឺននាក់នៅប្រទេសឥណ្ឌូនេស៊ីហិតក្រមផលឲ្យវិញបាទចឹងសូមបងឆ្លើយកគឺផលមនុស្សគុំជិះក គឺបង្ក្រាបគ្រឿងញៀនខគឺបង្ក្រាបភេទវាកម្មនិងខដើម្បីរក្សាសន្តិសុខជាតិតើមួយណាជាដែលត្រឹមត្រូវផងនគរគម្ពីគ្រឿងញៀនភេទវាកម្មឬក៏សន្តិសុខជាតិមួយណាដែលជាចម្លើយត្រឹមត្រូវបងប្អូនយល់ថាផងនគរគម្ពីដាក់កមក បាទបងប្អូនយល់ថាហេតុផលមកក្រាបគ្រឿងញៀនដាក់ខរទៅបងប្អូនយល់ឃើញថាហេតុផលមកក្រាបបំពើភេរកម្មដាក់គោលបងប្អូនហេតុថាផលថាហេតុផលរក្សាសន្តិសុខជាតិដាក់ខរទៅតែស្ថិតនៅក្នុងกรอบខ័ណ្ឌមានរៀនយើងណែមានរៀនយើងដើរចំណិចមួយណាបាទចិត្តអស់នីតិទៀតហើយកន្តិកាកន្តិឆັບមកដល់ដល់ឥឡូវនេះ បាទត្រៀមខ្លួនអរនាទីចឹងសូមបើកលេខចម្លើយឡើងចម្លើយដែលត្រូវត្រូវគឺក Headphone មនុស្សគម្ពុជាពួកគេទៅស្លាប់ណាគេស្លាប់ជនសង្ស័យជនណាគម្ពុជាស្លាប់ជនណាគម្ពុជាគេស្លាប់5ម៉ឺនណែមានតិចទេណាបាទមានតិចទេ5ម៉ឺនណែបាទបាទដើម្បីដើម្បីទប់ស្កាត់ការរីកស្រាយជនណាគម្ពុជានៅអាស៊ីអាខាងនេះនិងពិសេសនៅប្រទេសឥណ្ឌូនេស៊ីបាទឥឡូវនេះ យើងចូលទៅចំណុចទី3បាទចំណុចទី3តើចំលោះនយោបាយដរ៉ាំរៃនៅប្រទេសឡាវជាប់តកតងជាមួយសង្គ្រាមនៅឯណាណាជាងសំអូតចាប់បានឆ្លើយតើចំលោះនយោបាយដរ៉ាំរៃនៅប្រទេសឡាវជាប់តកតងជាមួយសង្គ្រាមនៅឯណាចម្លើយមានកសង្គ្រាមនៅកម្ពុជា ចម្លើយមានខសង្គ្រាមនៅកូរ៉េចម្លើយមានកសង្គ្រាមនៅគុយបាចម្លើយមានខសង្គ្រាមនៅវៀតណាមអញ្ចឹងនៅកម្ពុជាកូរ៉េគុយបាក៏វៀតវៀតណាមតើតើជាមួយចំនួនដ៏រ៉ាំរាយផ្នែកនយោបាយរាជរងរដ្ឋាភិបាលរាជនាក់ក្រមប្រជាងវិក្រមប្រដាប់អពវត់តើកាត់ឡើងឬក៏តើតងនឹងបញ្ហាអី តាកតងសង្គ្រាមនៅអេសអេណាបាទណាហើយចំនួននេះង่อมនៅវិនិស្សកម្មយ៉ាងឃ្ងុញងោចម្ពោះប្រទេសឡាវតោះនៅកម្ពុជាកូរ៉េជុយបាឬក៏វៀតណាមបាទវៀតណាមបាទចិត្តអស់ទៀតហើយនីតិរបស់យើងបាទចិត្តអស់ហើយបាទអស់ហើយចឹងសូមបងប្អូនលើកចំឡាយឡើងចំឡាយត្រឹមត្រូវគឺខសង្គ្រាមនៅវៀតណាម បាទរហូតដល់អមេរិកកាន់តារាក៏បៃជាង1លៀនតោន1លៀនតោនមែនតិចឯណា1តោនប្រហែលគីឡូហើយអង្វងដល់1លៀនតោនប្រហែលបាទណែបាទអញ្ចឹងសំនួរត្រូវបានបញ្ចប់តែមុននឹងយើងបែកគ្នាសូមជូនកដោទុកជាអនុសាវរីយ៍តែធ្វើផងអនុសាវរីយ៍នេះបាទ សំណួរកិច្ចការផ្ទះសួរថាតើក្នុងដំណាក់ការសង្គ្រាមជិះណាក្នុងដំណាក់ការសង្គ្រាមជិះប្រទេសនៅអាស៊ីអាគ្នេយ៍ជួបបញ្ហាវឹកវរអ្វីខ្លះណាក្នុងដំណាក់ការសង្គ្រាមជិះប្រទេសនៅអាស៊ីអាគ្នេយ៍ជួបបញ្ហាវឹកវរអ្វីខ្លះចឹងសូមប្អូនត្រៀមបិចទេមសុភ័យហើយទៅសេះຕົកយើងនឹងជួបគ្នានៅម្ងក្រោយ ជួបគ្នានៅវីដេអូក្រោយខ្ញុំនឹងឆ្ល ài ជូនឲប្អូនយោមក្លៀងត ொட ជាមួយខ្ញុំតែម្ដងណែបាទអញ្ចឹងការបកស្រាយរបស់ខ្ញុំនៅក្នុងខ្សែវីដេអូនេះសូមបញ្ចប់តែប៉ុណ្ណេះហើយអរគុណចំពោះការតាមដានយកចិត្តទុកដាក់បាទអរគុណច្រើនបាទជួបគ្នានៅសប្តាហ៍ក្រោយមុននឹងខ្ញុំរៀបលាសូមជូនពរប្អូនឲ្យមានសុខភាពល្អបាទបញ្ញាវៀងវៃ នឹងត្រៀមខ្លួនជានិចដល់បៃខ្លាយទៅនឹងធ្វើត្រឹងធ្វើខ្លួនជានិចដល់បីធ្វើជាកូនល្អមិត្តល្អនិងពលរដ្ឋល្អបាទអរគុណច្រើនជម្រាបលា